នីតិទូទាជោគជតារិស័យឆ្នាំទាំង12រៀបចំកម្មវិធីដោយខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបសុកឧត្តមបាទនៅពេលនេះខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបសុកឧត្តមសូមអោនកាយគោរពសម្ដេចទ្រង់អ្នកអង្គម្ចាស់លោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាពុកម៉ែអ៊ំពូមីងបងប្អូនបាទជាពិសេសបងប្អូនយុវវ័យជាទីមេត្រីជាទីនឹករលឹកជាទីរាប់អានជាទីស្នេហាព្រមទាំងសូមគោរពដល់អស់លោកដែលបច្ចុប្បន្នភាពកំពុងតែរស់នៅឯបណ្ដាក្រៅប្រទេសបាទជាទីគោរពអំពីយើងខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបនិងជាទីរាប់អានបាទអស់រយៈកាលច្រើនថ្ងៃច្រើនសប្ដាហ៍ច្រើនអាទិត្យច្រើនខែកន្លងមកនេះនីតិយើងបានទទួលនៅការសរសើរពីសំណាក់អស់លោកទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទមានសំណូមពរមកនីតិយើងបាទគឺបន្តខិតខំដើម្បីបំពេញនៅចំណីអារម្មណ៍របស់អស់លោកនាងកញ្ញាដោយក្នុងនោះបាទជាពិសេសពលរដ្ឋកម្ពុជាយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសបច្ចុប្បន្នភាពកំពុងតែមានទុក្ខកង្វល់ផ្នែកមនោសញ្ចេតនាអារម្មណ៍ខ្វល់ខ្វាយជីវភាពរស់នៅប្រចាំថ្ងៃការងារដែលត្រូវបំពេញជូនអង្គភាពឬមួយក៏បច្ចុប្បន្នភាពកំពុងតែបម្រើការនៅតាមបណ្ដាក្រុមហ៊ុនឯកជននានាបាទមិនតែប៉ុណ្ណោះអស់លោកឬមួយក៏បងយុវតីបងប្អូនយុវតីយុវជនដែលបច្ចុប្បន្នភាពកំពុងតែបម្រើការនៅតាមក្លឹប Bee Garden បាទក៏បានសំណូមពរមកនីតិយើងបាទដោយចាត់ទុកនីតិយើងគឺជាកល្យានមិត្តជាប្រិយមិត្តរបស់អស់លោកអ្នកគឺជាមុនស្នេហ៍សន្តំដល់ដួងចិត្តរបស់អស់លោកគ្រប់ស្រទាប់វណ្ណៈបាទជាពិសេសយើងខ្ញុំសប្បាយរីករាយក្នុងចិត្តយ៉ាងក្រៃលែងដោយអស់លោកបាននិយាយបែបកំ pl ែងថាសំឡេងរបស់ខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបសុកឧត្តមបាទគឺមានសំឡេងស្រទន់ផ្អែមបាទមានអត្ថន័យខ្លឹមសារមានទឹកដមបាទនេះគឺជាការបញ្ចូលមួយដើម្បីឲ្យខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបស្ដាប់ហើយមានអារម្មណ៍សប្បាយរំភើបមានចិត្តចង់បម្រើអារម្មណ៍ជូនដល់អស់លោកសម្ដេចទ្រង់អាយឧត្តមបាទនៅពេលនេះដើម្បីកុំឲ្យអស់លោកនាងកញ្ញាសម្ដេចអ្នកអង្គម្ចាស់មានអារម្មណ៍បាទអន្ទះអន្តែងដោយចង់ដឹងថាតើនៅពេលនេះខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបសុកឧត្តមមានអ្វីមួយដើម្បីជាចំណេះអារម្មណ៍របស់អស់លោកនាងកញ្ញាបានសូមអញ្ជើញយាងស្ដាប់ជាងតតទស្សនាពីនីតិយើងដូចតទៅក៏ប៉ុន្តែមុននឹងជម្រាបរៀបរាប់អំពីថាតើត្រូវលើកយកមកនៅឆ្នាំមួយណាដែលត្រូវបម្រើជូនដល់សម្ដេចទ្រង់អ្នកអង្គម្ចាស់បាទជម្រាបជាព័ត៌មានយើងខ្ញុំក៏សូមសំណូមពរជូនចំពោះអ្នកអង្គម្ចាស់សម្ដេចអស់លោកគ្រប់ស្រទាប់វណ្ណៈក្នុងនិងក្រៅប្រទេសបាទប្រសិនបើចាប់អារម្មណ៍ដល់នីតិយើងកុំភ្លេចបាទផ្ដល់នៅស្នាមអនុស្សាវរីយ៍តាមរយៈការចុច like share subscribe មកនីតិយើងជាពិសេស share 3ដងដោយសរសេរនៅក្នុង comment ថាលៀបហេងឆ្នាំ2024នោះអស់លោកអ្នកប្រកាសជាជួបនៅសេចក្តីសុខចម្រុងចម្រើនជាក់ជាមិនខានបាទក្នុងនោះប្រសិនបើអស់លោកនាងកញ្ញាមានចម្ងល់ឆ្ងល់ដោយប្រការណាមួយឬមួយក៏មានវិបត្តិទុក្ខសោកបាទលីឡំនៅក្នុងអារម្មណ៍របស់អស់លោកនាងកញ្ញាទាំងផ្នែកជីវភាពរស់នៅជីវិតការងាររស់នៅប្រចាំថ្ងៃកុំភ្លេចបាទលើកទូរស័ព្ទភ្ជាប់ Telegram តាមរយៈលេខ012 645118មើលខ្សែទៀត097 7762 844បាទក្នុងនោះផងដែរនីតិយើងតម្រូវឲ្យអស់លោកនាងកញ្ញាថតនៅបាទដៃស្ដាំនិងឆ្វេងរបស់អស់លោកអ្នកនាងកញ្ញាឲ្យបានច្បាស់ជាពិសេសផ្ញើមកនីតិយើងនៅថ្ងៃកំណើតខែកំណើតឆ្នាំកំណើតនោះនីតិយើងនឹងទទួលបំណោះស្រាយជូនដល់សម្ដេចទ្រង់អ្នកអង្គម្ចាស់អស់លោកគ្រប់ស្រទាប់វណ្ណៈក្នុងនិងក្រៅប្រទេសមិនឲ្យខកបំណងឡើយបាទប្រសិនបើអស់លោកនាងកញ្ញាចង់ដឹងថាតើខ្ញុំលោកគ្រូពិជ័យហារាកម្មាមត្តបបាទទុតិយជោគជតារិស័យជូនដល់អស់លោកនាងកញ្ញាពូកែយ៉ាងណាបាទសូមកុំជម្រាបរៀបរាប់អំពីដំណើរសុខទុក្ខរបស់អស់លោកនាងកញ្ញាឲ្យខ្ញុំដឹងជាមុនបាទប្រសិនបើបានប្រាប់ឲ្យខ្ញុំដឹងជាមុននោះមិនចាំបាច់ទាយខ្ញុំទេពីព្រោះបានន័យថាឲ្យគ្រូដឹងអស់ទៅហើយលោកគ្រូថាតាមក្រោយពិតជាគ្មានតម្លៃបាទក៏ប៉ុន្តែនីតិយើងក៏សំណូមពរដល់អស់លោកអ្នកបាទកុំភ្លេចប្រសិនបើចង់ពឹងពាក់នៅបញ្ហាដំណើរជីវិត
បាទកុំភ្លេចផ្ដល់នៅបច្ច័យជូនដល់ខ្ញុំលោកគ្រូវិជ័យហោរាកាមាមន្តផងខ្ញុំនឹងអាចទូទាយជោគជតារិស័យបំពេញនៅសំណុំពរព្រមទាំងកាយហុងស៊ុយជូនដល់អស់លោកអ្នកបានក៏ប៉ុន្តែប្រសិនបើអស់លោកអ្នកពុំបានផ្ដល់បច្ច័យមកនីតិយើងទេគឺនីតិយើងពុំបានធ្វើតាមគោលបំណងដែលអស់លោកអ្នកពឹងពាក់ឡើយបាទក្នុងនោះបាទអស់លោកច្រើនតែមានការភ័ន្តច្រឡំដោយពុំចង់ចំណាយថវិកាមកនីតិយើងរួចហើយចង់ឲ្យនីតិយើងនិយាយតែ4-10ម៉ាត់ខ្ញុំបាទពុំអាចបំពេញតាមសំណុំពររបស់អស់លោកនាងកញ្ញាទេព្រោះថាពាក្យ4-10ម៉ាត់មិនដឹងនិយាយអំពីអ្វីស្រាប់តែចប់បាទដោយលោកឧទាហរណ៍ច្រើនតែសួរថាតើប្តីប្រពន្ធខ្ញុំបានជួបគ្នាដែរឬទេឆ្នាំម្សាញ់និងឆ្នាំវកខ្ញុំមិនអាចជម្រាបបានទេពីព្រោះថាយើងតតែមើលខ្សែបាតដៃរបស់អស់លោកនាងកញ្ញាជាមុនសិនបាទមិនចាំបាច់តែពីតួនោះទេបានន័យថាភាគីទាំងពីរអាចថតបាតដៃទេជួនកាលមនុស្សប្រុសត្រូវឃ្លាតឆ្ងាយពីយើងឬមួយក៏មនុស្សស្រីត្រូវឃ្លាតឆ្ងាយពីយើងអស់លោកគ្រាន់តែថតនៅបាតដៃរបស់អស់លោកទាំងពីរបាទផ្ញើនៅថ្ងៃខែឆ្នាំកំណើតនោះនីតិយើងនឹងទូទាយជូនបានបាទគ្មានផលប្រយោជន៍ណាមួយដែលមិនបានចំណាយហើយទទួលបាននៅផលជាទីគាប់ចិត្តនោះគឺមិនមែនទេបាទប្រសិនបើចង់បានរបស់ពិតត្រូវតែហ៊ានចំណាយតែប្រសិនបើចង់បាននៅវត្ថុឥតតម្លៃគឺមិនបាច់ចំណាយក៏បានបាទនៅពេលនេះដើម្បីកុំឲ្យអស់លោកនាងទន្ទឹងរង់ចាំយើងខ្ញុំសូមជម្រាបថារាល់នៃការទូទាយជោគជតារិស័យរបស់យើងខ្ញុំឬនៅក្នុងជាលក្ខណៈសកលដែលមានប្រជាពលរដ្ឋចំនួន17លាននាក់បន្តទៅអនាគត18លាននាក់បាទតែងតែមានការឆ្លក់ល្វែងត្រង់កន្លែងណាមួយបាទការអត្ថាធិប្បាយឬមួយក៏ជម្រាបរៀបរាប់ដោយមនោសញ្ចេតនាច្រើនតែខុសនៅពាក្យពេចន៍ឬមួយក៏អាចអូសសម្រាប់ប្រទេសពាក្យឬមួយក៏ធ្វើឲ្យអស់លោកនាងកញ្ញាមានការអន់ចិត្តស្រពន់ចិត្តជាមួយនឹងការពោលពាក្យផ្លាយចម្លាច់អារម្មណ៍របស់អស់លោកនាងកញ្ញាយើងខ្ញុំពុំបានមានបំណងចង់ធ្វើឲ្យអស់លោកនាងកញ្ញាប៉ះពាល់ដល់សតិអារម្មណ៍របស់អស់លោកអ្នកទេនេះគឺជាកំហុសដោយអចេតនាយើងខ្ញុំសូមទោសទុកជាមុនបាទក្នុងនោះផងដែរនៅរាល់ពេលដែលអស់លោកនាងកញ្ញាបាទការទូទាយរបស់យើងខ្ញុំរៀបនឹងបញ្ចប់យើងខ្ញុំនឹងជូនកាដូអនុស្សាវរីយ៍តាមរយៈការសូត្រនៅគាថាកាត់គ្រោះរំដោះគ្រោះលើករាសីជូនដល់អស់លោកអ្នកនាងកញ្ញានេះគឺជាកាដូអនុស្សាវរីយ៍ដ៏មានអត្ថន័យខ្លឹមសារចំពោះអស់លោកអ្នកបាទមិនតែប៉ុណ្ណោះនីតិយើងក៏ត្រូវបានសូត្រនៅគាថាប្រសិនបើអស់លោកនាងកញ្ញាបាទអស់លោកខ្លះត្រូវសង្សារឃ្លាតឆ្ងាយអំពីខ្លួនបាទឬមួយក៏ប្តីប្រពន្ធបែកបាក់គ្នានីតិយើងនឹងសូត្រនៅគាថាមុនស្នេហ៍សារកាលិនថោងបាទជាហេតុបណ្ដាលឲ្យនៅពេលបានឮសំឡេងឬមួយក៏សម្ដីរបស់បរិសឬមួយក៏ស្ត្រីទូរស័ព្ទទៅអស់លោកដែលជាដៃគូរបស់ខ្លួនប្រកាសជាសប្បាយប្លែកដោយប្រកាសជាលន់មកថាអីចាប្រពន្ធរបស់អញឬមួយក៏ប្តីរបស់អញថ្ងៃនេះសំឡេងពីរោះម្លេះបាទតាមកំបិតនេះគឺជាមុនស្នេហ៍សារកាលិនថោងដែលខ្ញុំលោកគ្រូបច្ចេកហារាកម្មមទិសុខឧត្តមសូត្រពីចម្ងាយជូនបាទដូច្នេះកុំភ្លេចប្រសិនបើអស់លោកនាងបាទទទួលសន្តាប់នៅការបំណកស្រាយពីនីតិរបស់យើងអស់លោកនឹងបាននៅពុទ្ធិចំណេះដឹងទាំងកាដូអនុស្សាវរីយ៍កាត់គ្រោះលើករាសីជូនដល់អស់លោកនាងកញ្ញាដោយពុំបានអស់100រៀលឡើយបាទនេះគឺជាបំណងល្អពីខ្ញុំលោកគ្រូបច្ចេកហារាកម្មមទិសុខឧត្តមចំពោះអស់លោកអ្នកដែលជាអាជីវករពាណិជ្ជករនីតិយើងក៏បានសូត្រនៅមុនគេថាដើម្បីជួយប្រម៉ែប្រមូលបានអន្តងឬមួយក៏តាក់តងបានខាបអន្តងហៅចិត្តអស់អតិថិជនឲ្យចូលមកជួយជាវឬមួយក៏ទិញនៅរបស់អស់លោកអ្នកខុសពីប្រក្រតីនេះគឺជាមុនស្នេហ៍សារិកាលិនថោងអន្តងហៅចិត្តជននានាជនបាទអតិថិជនឲ្យជួយជាវទិញអីវ៉ាន់របស់អស់លោកអ្នកជាក់ជាមិនខានបាទនៅក្នុងនោះផងដែរប្រសិនបើអស់លោកជាបុគ្គលិកកំពុងតែបម្រើការងារនៅក្នុងស្ថាប័នរដ្ឋរាជការឬមួយក៏កំពុងតែបម្រើការនៅគ្រប់បណ្ដាអង្គភាពផ្សេងឯកជននានាដទៃទីក្តីបៀកកដិនក្តីបាទគឺខ្ញុំលោកគ្រូបច្ចេកហារាកម្មមទិសុខឧត្តមបាទក៏បានសូត្រនៅមុនគេថាដើម្បីជួយលើកដំកើងយុស័ករបស់អស់លោកនាងកញ្ញាគឺមុនស្នេហ៍សារកាលិនថោងបាទកុំភ្លេចមានខ្ញុំលោកគ្រូបច្ចេកហារាកម្មមទិសុខឧត្តមគឺជាកល្យានមិត្តរបស់អ្នកមានទុកកង្វល់ដល់ប្រការណាមួយគឺសុខឧត្តមនៅជាមួយអស់លោកអ្នកគ្រប់ទីកន្លែងបាទនៅពេលនេះសូមយើងសម្ដាប់ស្រាប់ពីការទូទាយជោគជតារិស័យតាមរយៈឆ្នាំម្សាញ់
រៀស័យប្រចាំខែមីនា2024នោះតទៅប៉ុន្តែមុននឹងជម្រាបរៀបរាប់ថាតើឆ្នាំម្សាញ់ដែលមានរៀស័យយ៉ាងណានោះសម្រាប់ខែមីនា2023យើងក៏សូមលើកយកមកជម្រាបអំពីលក្ខណៈទូទៅរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ជាមុនសិនបាទឆ្នាំម្សាញ់គឺជាមនុស្សដែលចូលចិត្តសប្បាយបាទគឺជាមនុស្សឆ្លាតសន្តោសប្រោសប្រណីដល់អ្នកដទៃបាទភាពដដែលឆ្នាំម្សាញ់ពុំសូវចូលចិត្តទេគឺច្រើនតែចូលចិត្តនៅភាពសប្បាយប្លែកមានលក្ខណៈបំពេមនោសញ្ចេតនាជាមនុស្សចេះគោរពចាស់ទុំជាមនុស្សដែលមានមុនស្នេហ៍បាទចេះនិយាយពាក្យពេចន៍លេបខាយប៉ុន្តែមិនមែនលេបខាយក្នុងន័យស្នេហាទេគឺធ្វើឲ្យមនុស្សគ្រប់គ្នាដែលបានប្រស្រ័យទាក់ទងជាមួយមនុស្សឆ្នាំម្សាញ់បាទគឺមានចិត្តចង់ប្រស្រ័យទាក់ទងក៏ប៉ុន្តែមនុស្សឆ្នាំម្សាញ់ច្រើនតែមានចំណុចអវិជ្ជមានមួយគឺធ្វើទឹកមុខមមបាទខ្ញុំលោកគ្រូវិជ័យហារ៉ាកម្មាមន្ទិបសុខឧត្តមសូមកែនៅចំណុចអវិជ្ជមានរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់បាទសម្ដីរបស់អស់លោកអ្នកសុភាពរៀបសារហើយក៏ប៉ុន្តែទឹកមុខសូមកុំធ្វើឲ្យមមខ្លាំងពេកបាទត្រូវធ្វើឲ្យមានទឹកមុខញញឹមរស់រាយសមនឹងរូបសម្បត្តិរបស់អស់លោកអ្នកផងឆ្នាំម្សាញ់ជាមនុស្សពូកែវិតម្លៃមនុស្សជួនកាលជាមនុស្សដែលមិនសូវចេះចាយលុយទេគឺច្រើនតែចេះសន្សំទុកភាគច្រើនជាមនុស្សដែលត្បិតត្បៀតបើសិនបើគេប៉ាខ្លួនគឺឆ្នាំម្សាញ់នៅស្គីនតែម្ដងបាទក្នុងនោះផងដែរឆ្នាំម្សាញ់ចំពោះនារីវិញបាទចូលចិត្តប្រើរបស់ទំនើបឲ្យទាន់សម័យបាទឆ្នាំម្សាញ់តម្រូវការរបស់ឆ្នាំម្សាញ់ដើម្បីឲ្យជោគជតារិស័យបាទចាប់ដៃគូប្រស្រ័យទាក់ទងជាមួយគ្នាបានល្អឆ្នាំម្សាញ់គួរក៏បីរកស៊ីឬមួយក៏ប្រស្រ័យទាក់ទងជាមួយនឹងបរិសុទ្ធនារីណាឆ្នាំមមីបាទពិតជានាំឲ្យអស់លោកនាងកញ្ញាជួបប្រទះទៅនឹងសេចក្តីសុខតាមបំណងឬមួយក៏ចាប់ដៃសហការជាមួយឆ្នាំជូតឆ្នាំរកាឆ្នាំរោងបាទឆ្នាំម្សាញ់ត្រូវបានសហប្រតិបត្តិការជាមួយឆ្នាំរកាឆ្នាំមមីឆ្នាំរោងឆ្នាំជូតបាទក៏ប៉ុន្តែចំពោះឆ្នាំខាលច្រើនតែឆុងជាមួយគ្នាបន្តិចបាទរីឯចំពោះឆ្នាំឆ្លូវអាចចាប់ដៃគូសហការប្រតិបត្តិការជាមួយគ្នាបានក៏ប៉ុន្តែស្ថិតនៅក្នុងគំនុំក្នុងដួងចិត្តបាទបើសិនជាយើងលះបង់នៅភាពម្នាក់ដែលកុំប្រកាន់ខ្លាំងពេកគឺឆ្នាំម្សាញ់និងឆ្នាំឆ្លូវពុតជាកល្យានមិត្តជាគូស្នេហ៍ដ៏ស័ក្តិសិទ្ធិសមជាទីបំផុតក៏ប៉ុន្តែច្រើនតែមានវាសនាភ័ព្វដោយភាគីទាំងពីរច្រើនតែចង់យកឈ្នះចាញ់ជាមួយគ្នាតាមរយៈការចង់ឲ្យម្នាក់ចាញ់ហើយម្នាក់ទៀតដើម្បីទទួលជោគជ័យបាទឆ្នាំម្សាញ់បុគ្គលខ្លះអាចមានវិបត្តិប៉ះពាល់ដល់អារម្មណ៍មនោសញ្ចេតនារវាងភាពជាដៃគូបាទនៅក្នុងឆ្នាំ2023អាចមានការប្រេះស្រាំស្ដាប់គ្នាមិនសូវបានខ្វែងយោបល់គ្នាប្រឹក្សាយោបល់ពុំបានសមប្រកបតាមដូចបំណងចិត្តចង់ឈ្នះចង់ចាញ់ជាហេតុបណ្ដាលឲ្យបែកគ្នាថែមទៀតផងបាទដូច្នេះសបញ្ជាក់ឲ្យឃើញថាឆ្នាំម្សាញ់នេះឱកាស2023ច្រើនតែមានវិបត្តិស្នេហ៍ផងវិបត្តិហិរញ្ញវត្ថុផងបាទហើយនឹងអាចប៉ះពាល់ដល់កិត្តិយសថែមទៀតប្រសិនបើយើងជាបុគ្គលិកបម្រើការងារនៅជាមន្ត្រីរាជការឬមួយក៏អង្គភាពឯកជននានាដទៃទៀតក្តីបាទការដែលយើងត្រូវបែកបាក់សាមគ្គីគ្នាពុំដែលមានត្រូវបានទទួលនៅផលចំណេញក៏ទេដែរបាទក្នុងឆ្នាំម្សាញ់2023ដែលកន្លងទៅអស់លោកអ្នកច្រើនតែមានវិបត្តិច្រើនមិនចេះអស់រឿងគេក៏យើងជាអ្នកទទួលបញ្ហាយើងក៏យើងជាអ្នកដោះស្រាយដោយផ្ទាល់បាទឆ្នាំម្សាញ់សមប្រកបជាមួយអ្នកដទៃរស់នៅជាមួយក្រុមគ្រួសារច្រើនតែពុំសូវបានសមប្រកបពុំមែនមានន័យថាយើងឆ្លោះជាមួយគ្នាទេឆ្នាំម្សាញ់រស់នៅជាមួយបុគ្គលក្នុងផ្ទះច្រើនតែរម៉ាំងរម៉ោងជាមួយគ្នាបន្តិចតែបើចំពោះអ្នកដទៃអាចយកជាការបានបាទឆ្នាំ23កន្លងមក2023កន្លងមកមានរឿងរសេមសាមច្រើនណាស់ធ្វើឲ្យរំខានដល់ការរស់ស៊ីធ្វើការរបស់អស់លោកអ្នកមួយមិនជ្រៅទៅមិនឆ្ងាយយូរទៅអស់សង្ឃឹមនៅក្នុងដំណើរជីវិតលែងចង់ធ្វើអ្វីទាំងអស់តែឆ្នាំ2024ខាងមុខនេះបាទឬមួយក៏បច្ចុប្បន្នភាពកំពុងតែស្ថិតនៅក្នុងខែមីនាតើអស់លោកអ្នកនឹងត្រូវទទួលបាននៅអ្វីខ្លះបាទដូច្នេះនៅពេលនេះខ្ញុំលោកគ្រូវិជ័យហារ៉ាកម្មាមន្ទិបសុខឧត្តមក៏សូមជម្រាបរៀបរាប់ចប់សេចក្តីជូនដល់អស់លោកនាងកញ្ញាដូចតទៅបាទនៅក្នុងឆ្នាំ2024រាសីរបស់អស់លោកនាងកញ្ញាដែលកើតឆ្នាំម្សាញ់ជាពិសេសខែមីនា2024នេះគឺត្រូវទទួលបាននៅកិត្តិយសដកដងដំគឺរាសីខ្ពស់បាទរាសីខ្ពស់ខ្ញុំលោកគ្រូវិជ័យហារ៉ាកម្មាមន្ទិបសុខឧត្តមសូមចូលរួមអបអរសាទររីឯថ្ងៃហេងគឺថ្ងៃសៅរ៍ថ្ងៃសុយគឺថ្ងៃអង្គារបាទម៉ោងលៀបគឺម៉ោង 6:30 នាទីពេលព្រឹកម៉ោង 4:24
នីតិពេលរសៀលរីឯម៉ោងសូយម៉ោងដែលត្រូវបានហាមឃាត់គឺម៉ោង 11:35 នាទីបាទពេលជិតនឹងថ្ងៃត្រង់និងម៉ោង 10 ជប់បាទទិសដែលអស់លោកនាងកញ្ញាប្រាថ្នាស្វាស្វែងរកលៀបសក្ការៈគឺទិសខាងត្បូងក៏ប៉ុន្តែត្រូវបានហាមឃាត់កុំឲ្យធ្វើដំណើរឆ្ពោះទៅទិសខាងលិចបាទកម្មវិធីអាចអញ្ជើញចូលរួមគ្រប់កម្មវិធីបាទខ្ញុំបានជម្រាបរៀបរាប់ច្រើនកម្មវិធីកន្លងមកនេះបាទឥឡូវខ្ញុំសូមលើកយកមកជម្រាបជូនម្ដងទៀតថានៅក្នុងដំណើរដែលខ្ញុំបានត្រូវជម្រាបថាថ្ងៃហេងគឺថ្ងៃសៅរ៍ថ្ងៃសុក្រថ្ងៃអង្គារបាទឯទិសដែលត្រូវបានជម្រាបថាទិសលៀបគឺទិសខាងត្បូងទិសហាមទិសខាងលិចក៏ប៉ុន្តែបាទចំពោះអស់លោកខ្លះដែលត្រូវទៅប្រឡងនៅសាកលវិទ្យាល័យឬមួយក៏នៅកន្លែងធ្វើការបាទស្រាប់តែចៃដន្យប៉ះនឹងថ្ងៃអង្គារបាទហើយទិសដែលត្រូវបានសាលានោះសាកលវិទ្យាល័យនោះឬមួយក៏កន្លែងប្រឡងធ្វើការងារអីបាទគឺស្ថិតនៅក្នុងទិសខាងលិចដូច្នេះតើអស់លោកគួរតែមិនទៅចូលរួមប្រឡងឬមួយក៏ត្រូវឧទាហរណ៍ថាត្រូវទៅទួលនៅការណាត់ជួបជាមួយនឹងអស់លោកបណ្ដាសាក់មានកិត្តិយសធំដុំបាទដែរឬទេបាទអស់លោកត្រូវតែឆ្ងល់ត្រង់កន្លែងនេះពីព្រោះអស់លោកខ្លះគាត់ស្ដាប់បានគាត់ធ្វើតាមហើយគាត់មានចម្ងល់ទេបាទកន្លែងនេះខ្ញុំសូមឲ្យត្រូវ 50% បើសិនបើលោកឆ្ងល់ដូចខ្ញុំជម្រាបហើយស្រេចខ្ញុំជម្រាបហើយថាអស់លោកត្រូវតែឆ្ងល់ថាចុះបើសិនជាអស់លោកត្រូវទៅប្រឡងឬមួយក៏ត្រូវការណាត់ជួបជាមួយនឹងបណ្ដាអស់លោកដែលមានបុណ្យស័ក្តិកិត្តិយសដកដង្ដំនៅក្នុងថ្ងៃអង្គារបាទហើយថ្ងៃអង្គារគឺថ្ងៃដែលខ្ញុំបានហាមឃាត់ថាថ្ងៃសុយហើយទិសដែលត្រូវទៅនឹងគឺទិសខាងលិចទៀតដូច្នេះអស់លោកមិនពិបាកចិត្តតើត្រូវបោះបង់ការប្រឡងបាទឬមួយក៏យ៉ាងណាបាទមិនអាចទេបាទដូច្នេះអស់លោកត្រូវតែអញ្ជើញទៅចុះបើអញ្ជើញទៅមិនត្រូវប៉ះចំថ្ងៃសុយបាទមានមួយខ្សែទៀតសំណួរតែងតែមានចម្លើយមានចម្ងល់គឺត្រូវតែមានអ្នកឆ្លើយតបបាទយើងត្រូវធ្វើដំណើរគេហៅថាឧបកិច្ចនិយមបាទឧបកិច្ចនិយមមានន័យថាម៉េចយើងត្រូវសន្មតថាថ្ងៃដែលយើងទៅថ្ងៃអង្គារនោះគឺជាថ្ងៃសៅរ៍បាទយើងត្រូវតែនិយាយអញ្ចឹងបាទព្រោះឧទាហរណ៍កន្លងមកក៏អញ្ចឹងដែរឧទាហរណ៍ថាមានចាស់ទុំអីដែលខ្មោចចូលអីអញ្ចឹងដែលបែកបាក់គ្នាប្រកាន់មិននិយាយរកគ្នាចាស់ទុំអីគាត់ខ្មោចអីចូលមកអញ្ចឹងយើងដូចថាម្នាក់នៅខាងនោះអត់និយាយរកគ្នាទេដាច់ខាតតែស្លាប់រូបមិននិយាយរកគ្នាប្តឹងផ្ដោះឡើងតុលាការអីអញ្ចឹងតែដល់ពេលខ្មោចបាត់មិនអាចអញ្ចឹងបានទេខ្មោចចូលមកថាត្រូវតែឲ្យយើងនិយាយរកគ្នាដូច្នេះយើងគេហៅថាឧបកិច្ចយើងហៅមនុស្សផ្សេងមកយើងឧបកិច្ចថាឥឡូវឈ្មោះនេះណាឥឡូវជួបគ្នាហើយនិយាយរកគ្នាហើយអាហ្នឹងក៏ដូចគ្នាដែរដូច្នេះអស់លោកអាចឧបកិច្ចបានថាថ្ងៃនេះគឺជាថ្ងៃសៅរ៍បាទនេះខ្ញុំសូមជម្រាបណាដំណោះស្រាយជូនបានហើយបាទឯអស់លោកដែលត្រូវទិសអស់លោកត្រូវទៅទិសខាងលិចហាមតែអស់លោកថាទិសលៀបគឺទិសខាងត្បូងដូច្នេះអស់លោកថាអូថ្ងៃខ្ញុំថ្ងៃនេះបាទខ្ញុំត្រូវទៅទិសខាងត្បូងបាទហើយថ្ងៃសៅរ៍សូមអស់លោកអញ្ជើញជួយខ្ញុំផងឲ្យខ្ញុំទៅបានជោគជ័យហើយអស់លោកអញ្ជើញទៅម៉ោងស្មើណាដែរគឺអស់លោកអញ្ជើញយកគេហៅថាម៉ោងជំនួសម៉ោងឧបកិច្ចនេះគឺខ្ញុំបានជម្រាបហើយថាម៉ោង 6:30 នាទីពេលព្រឹកនិងម៉ោង 4:24 ក៏ប៉ុន្តែអស់លោកជួនកាលអស់លោកត្រូវទៅប្រឡងនៅម៉ោង 9 ឬមួយក៏ម៉ោង 7 ម៉ោង 8 អីចឹងអស់លោកឧបកិច្ចថាម៉ោង 6:30 ទៅបាទឬមួយក៏ម៉ោង 4:24 ទៅតាមនឹងទៅគឺអស់លោកសាច់តែម្ដងហើយបាទនេះឃើញទេស្រួលណាស់អស់លោកបាទស្រួលមែនតើសម្រាប់ខ្ញុំលោកគ្រូបច្ចេកហារាកម្មមិត្តទៅបាទមានខ្ញុំសុខឧត្តមគឺមានដូចជាឱសថទឹកម្យ៉ាងអាចជួយរំដោះនៅគ្រោះបំបត្តិកង្វល់ឆ្ងល់ដោយប្រការណាមួយបានខ្ញុំជួយអស់លោកគ្រប់មិនមែនបំភ័យអស់លោកហើយឲ្យអស់លោករត់មករកខ្ញុំដោយប្រការណាមួយនោះទេបាទបច្ចុប្បន្នភាពនេះមានតែគេចង់មកជួបខ្ញុំពុំបានទទួលជួបបាទដោយសារមានមូលហេតុបើសិនជាចង់ដឹងថាហេតុអ្វីបានជាខ្ញុំមិនត្រូវបានទទួលជួបផ្ទាល់នោះអស់លោកអាចលើកទូរស័ព្ទជាប់ Telegram អាចអញ្ជើញសាកសួរមកខ្ញុំបានបាទនៅក្នុងនោះផងដែរកម្មវិធីដែលអស់លោកអាចអញ្ជើញចូលរួមបានគឺអនុញ្ញាតគ្រប់កម្មវិធីទាំងអស់បាទចំពោះបច្ចុប្បន្នភាពអស់លោកដែលកំពុងតែបម្រើការងារជាមន្ត្រីរាជការបាទអាចត្រូវដំឡើងបុណ្យស័ក្តិទូនីតិប្រាក់បៀវត្សបាទក្នុងនោះផងដែរចំពោះអស់លោកបច្ចុប្បន្នភាពជាមន្ត្រីបម្រើការងារនៅតាមស្ថាប័នឯកជននានាឬទីក្តីត្រូវបានមេសរសើរឬមួយក៏អស់លោកអាចដាក់ CV ទៅបាទមេអាចធ្វើជាអ្នកធានាណាបាទអ្នកធានា
ដោយថារ៉ាប់រងទូនីតិថាងបុគ្គលិករបស់ខ្ញុំល្អណាស់អាចទៅដាក់កន្លែងណាបងអូនយកគាត់ពិតជាមិនខកបំណងទេបាទនេះយើងត្រូវដឹងថាកាលណាមានអ្នកធានាខ្លឹមគឺយើងមានចំណុចវិជ្ជមានច្រើនបាទចំពោះអាជីវករពាណិជ្ជករបាទខ្ញុំក៏បានតែ short form ខ្លី brief ជូនដល់អស់លោកអ្នកបាទគឺថាលក់ដូរដាច់ល្អណាស់នៅក្នុងខែមីនាឆ្នាំ2000បាទ24នេះបាទចំពោះសិស្សនិស្សិតបាទមានគេជួយឧបត្ថម្ភខុសប្លែកពីឆ្នាំមុនខែមុនបាទទាំងផ្នែកស្មារតីចិត្តគំនិតលុយកាក់បាទចូលកុំភ្លេចបាទលៀបសំណាងរបស់យើងច្រើនតែមិនមែនមានន័យថាតតែលុយតតែអីនោះទេបាទជួនកាលគេអាចជួយឧបត្ថម្ភផ្នែកស្មារតីជួនកាលយើងវង្វេងជួនកាលយើងកំពុងតែមានកង្វល់ឆ្ងល់ដោយប្រការណាមួយនៅពេលដែលគេបានមកបាទបញ្យលរៀបរាប់អំពីមនោសញ្ចេតនាឲ្យយើងត្រូវមានជំនឿត្រូវមានការតស៊ូនេះគឺជាស្មារតីមួយដែលគេបានជួយឧបត្ថម្ភយើងគឺចាត់ទុកថាគឺជាលៀបសំណាងហើយបាទក្នុងន័យមួយវិញទៀតបាទនៅក្នុងនេះផងដែរចំពោះអស់លោកដែលជាសិស្សនិស្សិតត្រូវមានលៀបនោះគឺត្រូវបើសិនជាប្រឡងអាចជាប់អាហារូបករណ៍នៅពេលដែលយើងដាក់ពាក្យចង់ទៅរៀននៅប្រទេសណាអីចឹងបាទគេ select អាចជាប់យើងបានឬមួយក៏យើងជាប់នៅក្នុងការប្រឡងជ្រើសរើសទៅទទួលអាហារូបករណ៍ទៅរៀននៅបណ្ដាប្រទេសមួយណាបាទនៅក្នុងនោះដែរអាចជាប់ជាបុគ្គលិកនៅក្នុងធនាគារឬមួយក៏ micro ហិរញ្ញវត្ថុបាទហើយទទួលបាននេះទេបានល្អគឺយើងធ្វើអ្វីមួយគឺបានន័យថាសមិទ្ធផលយើងច្រើនតែបានល្អច្រើនបាទឬមួយក៏យើងអាចទៅ volunteer នៅកន្លែងណាមួយនៅស្ថាប័នណាមួយគឺគេនឹងទទួលយកបាទសូមអស់លោកអ្នកជ្រាបថានៅកន្លែងស្ថាប័នខ្លះគេមិនងាយនឹងយកយើងឲ្យទៅ volunteer ទេពីព្រោះទី1គឺគេពិបាកបន្តបដាលព្រោះទី1យើងអត់ច្បាស់ពាក្យថា volunteer គឺយើងស្ម័គ្រចិត្តបាទយើងស្ម័គ្រចិត្តជួនកាលថ្ងៃណាខ្លះយើងទៅថ្ងៃណាខ្លះយើងមិនទៅបាទមិនមែនជាបុគ្គលិកដែលគេហៅថាstaff ពេញបរិបូរណ៍របស់គេទេយើងគឺជា volunteer ដូច្នេះអ្នកស្ម័គ្រចិត្តដែលយើងទៅរៀនយកពីចំណេះដឹងរបស់គេដូច្នេះអាចមានបុគ្គលខ្លះគាត់នឹកឃើញចង់ទៅស្ម័គ្រចិត្តទៅធ្វើទៅកន្លែងគេទៅស្អត់ដល់អត់ទៅនេះគឺជាការខូចវិន័យមួយបាទដូច្នេះកុំភ្លេចកាលណាបុគ្គលណាមួយដែលមានវិន័យច្បាស់ល្អនោះគឺបាទទទួលបាននៅកិត្តិយសដងដំបានច្រើនជាក់ជាមិនខានបាទនៅក្នុងនោះផងដែរលុយកាក់នៅក្នុងខែមីនានេះដោយសារតែរាសីរបស់អស់លោកនាងកញ្ញាខ្ពស់បាទសម្រាប់បកគោលការណ៍ឆ្នាំម្សាញ់ខ្ញុំលោកគ្រូពិជ័យហរាកម្មបន្ទាប់សុខឧត្តមសូមចូលរួមអបអរសាទរដោយសារតែក្នុងថេរវេលានេះបាទគឺអស់លោកមានលុយច្រើនបាទមានចំណូលខុសពីខែមុនបាទសុខភាពបាទច្រើនតែមានអាការៈចុករោយចង្កេះបន្តិចបន្តួចស្រវាំងភ្នែកក៏ប៉ុន្តែពុំមានជាបញ្ហាធំដុំទេហាត់ប្រាណតមចំណីអាហារទៅគឺអាចជំងឺនឹងបានធូរស្រាលជាក់ជាមិនខានបាទរីឯសេចក្តីស្នេហាទំនាក់ទំនងឈានទៅដល់អាពាហ៍ពិពាហ៍នោះបាទគឺកាត់បន្ថយភាពមានះដែលអតីតកាលកន្លងមកនេះឆ្នាំ2022 2023កន្លងមកនេះច្រើនតែមានភាពរកាំរកូសជាមួយដៃគូរបស់ខ្លួនដោយចិត្តចង់ឈ្នះចង់ចាញ់រៀងខ្លួនដូច្នេះបើសិនបានចង់បានជោគជ័យបាទសូមកាត់បន្ថយនៅភាពមានះចំពោះខ្លួនដែលជាបុគ្គលឆ្នាំម្សាញ់បាទនោះអស់លោកប្រកាសជានឹងទទួលបាននូវភាពជោគជ័យជាក់ជាមិនខានបាទឆ្នាំម្សាញ់មានដំណោះស្រាយច្រើនខ្ញុំជឿថាអស់លោកមានសមានចិត្តឧស្សាហ៍ឆ្លៀសវៃទឹកមុខមានមុនស្នេហ៍ក៏ប៉ុន្តែមិនមែនទឹកមុខមានមុនស្នេហ៍ធ្វើមុខរៀងមាំគឺគេមិនចូលចិត្តទេបាទត្រូវសម្ដែងជាតួឯកអស់លោកសម្ដែងជាតួរងមានតច្រឹកឆេឆាវគឺពុំសមប្រកបទេនេះគឺជាបំណងល្អរបស់ខ្ញុំលោកគ្រូពិជ័យហរាកម្មបន្ទប់សុខឧត្តមបាទដំណើរកំសាន្តអស់លោកអញ្ជើញទៅទាំងការអញ្ជើញទៅនឹងវិលត្រឡប់មកវិញសិតតែទទួលបាននៅសុភមង្គលសុខសប្បាយផ្សេងផ្សានៅក្នុងដួងចិន្តាក៏ប៉ុន្តែរាល់ដំណើរការដែលអស់លោកអញ្ជើញទៅធ្វើដំណើរកំសាន្តតាមរមណីយដ្ឋាននានាត្រូវតែគោរពច្បាប់ចរាចរណ៍បាទពុំនោះសោតប្រហែលតែ1វិនាទីអាចបណ្ដាលឲ្យមានវិបដិសារីអស់មួយជីវិតបាទសំណុំពររបស់ខ្ញុំលោកគ្រូពិជ័យហរាកម្មបន្ទាប់សុខឧត្តមបាទជម្រាបដល់អស់លោកអ្នកកាត់ឆ្នាំម្សាញ់បើទោះបីជាអស់លោកនៅក្នុងខែមីនានេះមាននិស្ស័យខ្ពស់ក៏ពិតមែនក៏ប៉ុន្តែសំណុំពរតែម្យ៉ាងគឺឲ្យអស់លោកអ្នកតាំងសមាធិផ្លូវចិត្តឲ្យបានច្រើនកាត់បន្ថយភាពម្នះនោះអស់លោកអ្នកនឹងទទួលបាននៅចំណុចវិជ្ជមានជាមិនខានអស់លោកត្រូវចងចាំបើសិនបើអស់លោកធ្វើតាមបណ្ដាំរបស់ខ្ញុំធានាថាសុភមង្គលនឹងប្រកាសជាកើតមានហើយទទួលបាននៅចំណុចល្អៗជាក់ជាមិនខានបាទខ្ញុំសន្យាថាពិតជាបានដូចក្តីប្រាថ្នាបើសិនបើអស់លោកធ្វើតាមបំណងរបស់ខ្ញុំ
បាទនៅពេលនេះខ្ញុំលោកគ្រូពិជ័យហារាកម្មាមកទិបសុខឧត្តមសូមជាងសម្ដេចទ្រង់នៃអង្គម្ចាស់អស់លោកគប់សពណៈក្នុងប្រទេសនិងក្រៅប្រទេសសូមទទួលសម្ដាប់នៅធម៌បាទសម្រាប់ស្រោចទឹកប្រោះព្រំកាត់គ្រោះលើករិស័យឬពាត់សីមាការពារកុំឲ្យពួកខ្មោចបិសាចអសុរកាយនិងការពារសត្វសាហាវបាទដតីទៀតជាដើមកុំឲ្យចូលមកបៀតបៀនអស់លោកអ្នកបានដូច្នេះសូមយើងស្ដាប់ពីនីតិរបស់ខ្ញុំលោកគ្រូពិជ័យហារាកម្មាមើលទៅដូចតទៅក៏ប៉ុន្តែនៅក្នុងពេលដែលអស់លោកកំពុងតែផ្ចង់ស្មារតីស្ដាប់អំពីការកាត់គ្រោះដែលខ្ញុំបានសូត្រនៅគីថាបាលីដែលត្រូវបានជូនដល់អស់លោកនាងកញ្ញាបាទសូមឲ្យអស់លោកនាងកញ្ញាតាំងសមាធិផ្លូវចិត្តឲ្យបាននឹងធឹងជាទីបំផុតបាទព្រោះការដែលស្ដាប់នៅមុនគីថាណាមួយត្រូវយកចិត្តទុកដាក់ស្ដាប់កុំឲ្យមានអារម្មណ៍រវើរវាយកុំប្រឡែងគ្នាលេងកុំឲ្យស្ដាប់ហើយយកជាការមិនបានបាទនៅពេលដែលបានស្ដាប់សំឡេងរបស់ខ្ញុំសូត្រមុនគីថាអ្វីមួយសូមអញ្ជើញអស់លោកអ្នកនាងតាំងសមាធិឲ្យបានស្កប់នៅផ្លូវអារម្មណ៍បាទគឺកុំប្រើអារម្មណ៍ផ្ដេសផ្ដាសបាទគឺត្រូវផ្ចង់ស្មារតីស្ដាប់ដោយយកចិត្តទុកដាក់នោះនឹងទទួលបានផលបាទជាវិជ្ជមានសមតាមដោយបំណងរបស់អស់លោកអ្នកបាទមានន័យថាខ្ញុំខំសូត្រខំដាក់អារម្មណ៍ដើម្បីឲ្យអស់លោកអ្នកបានដោយក្តីប្រាថ្នាតែបើជាអស់លោកអ្នកមិនយកចិត្តទុកដាក់ដោយមិនបានគោរពខ្ញុំជាគ្រូបាធ្យាយរបស់អស់លោកអ្នកនោះការស្ដាប់ប្រៀបបានទៅនឹងយើងឲ្យលោកស្រោចទឹកកាត់គ្រោះលើករិស័យក៏ពុំបានទទួលផលដែរគឺគ្រាន់តែស្ដាប់គេហៅថាស្ដាប់ចោលនោះក៏ពុំមានអត្ថន័យខ្លឹមសារដែរត្រូវតាំងសមាធិយកចិត្តទុកដាក់ស្ដាប់ឲ្យបានម៉ត់ចត់ជាទីបំផុតនោះអស់លោកអ្នកនឹងបានសមប្រកបដោយក្តីប្រាថ្នាដូច្នេះសូមយើងស្ដាប់ពីនីតិយើងដូចតទៅនមោតស្សៈភៈវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភៈវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភៈវៈតោអរហតោសម្មាសម្ពុទ្ធស្សៈជីលោហាជីលោជីរាមហាជីរាមជីលិតិមហាជីលិតិជីលិតាមហាជីលិតាមុគតិមុគតិសុបត្តិតាំតាំសុបត្តិសុតាំកិមិតិសុតាំកិមិតិមិមតតិតិមិមតតិតិតតលាតន្តលាមុនតលារោគៈតលាការណទុពលារិតិរិតិលលតេលលតេកតេកតេមិមតេមិមតេមុគតិមុគតិចិត្តតេចិត្តតេចុតេចុតេខរនីអេមិសាវិសមាយ៉ាងគិតេសម្មាសក្ខីយោជនៈសក្តសហសានិពុទ្ធីធម្មីសង្ឃីជាបតិហេតិតខន្តុសតខន្តុជីលោហាជីលោជីរាមហាជីរាមជីលិតិមហាជីលិតិជីតាមហាជីតាមុគតិមុគតិសបតិតាតាសបតិសបតាសតាកិមិតិសតាកិមិតិមតតិតិមតតិតិតថលាតន្តលាមុនតលារោគៈតលាការណទុពលារតេលតេលតតេលតេកតេមិមតេមុគតិចិត្តតេចុតេធរនីមេសារិសមាយ៉ាងហេតេសម្មាថៃយោជនៈសតៈសហសានិពុទ្ធីធម្មីសង្ឃីជាបតិហេតេប្រកខន្តុសតខន្តុជីលោហាជីលោជីរាមហាជីរាមជីលិតិហាជីលិតិជីលិតាហាជីលិតាមុតេសម្បត្តិមុតាសម្បតាសតាកិមិតិសតាកិមិតិមុតតតិតិមុតតតិតិតថលាតន្តលាមុនតលារោគតលារតតករណទុពលាតេតេកតេមិមតេមុតេចិត្តតេខរនីអេសារិសមាយ៉ាងហេតេសម្មាសក្ខេយោជនៈសតៈសហសានិពុទ្ធីធម្មីសង្ឃីជាបតិខេតេប្រខន្តុសោរខន្តុឱកាសខ្ញុំករណាសូមរតនីអស់អក្សរាអាគមមុនគីថាលេយន់នៅព្រះធម៌ព្រះត្រៃបិដកព្រះសូត្រព្រះវិន័យព្រះធម៌ព្រះធម៌វិបស្សនាកម្មដ្ឋានយ៉ាងដើម្បីមើល4000ព្រះធម្មខណ្ឌសូមរតនីមុនព្រះអង្គមង្គលសំថិតថែរក្សាអមូលប្រឡងដូចជាវងព្រះអាទិត្យព្រះច័ន្ទវិញបរមីសូមព្រះអង្គបញ្ចេញលឺឈ្មោះផនទាំងសីរស្មី6ពណ៌បានភ្លឺភ្នែកដូចជាពិគុណរីសូមឈ្នះចិត្តគ្រឹះរស្យាថ្មិលអនេរថីកន្លងនៃទុកកន្លងភ័យសូមឲ្យសិស្សរបស់ខ្ញុំព្រះករុណាមានពេលវេលាអាសន្នអន្តរសូមឲ្យបានសុខដូចដំណើរព្រះអង្គផង
សូមឲ្យសិស្សរបស់ខ្ញុំធ្វើកិច្ចការអ្វីៗបានសម្រេចដូចក្តីប្រាថ្នាឱកាសខ្ញុំករណាសូមអរគុណអង្គអក្សរគុំមុនគិថាលេខយន់នៅព្រះធម៌ព្រះថៃមេដកព្រះសូត្រព្រះវិន័យព្រះអភិធម្មព្រះធម៌វិបស្សនាកម្មដ្ឋានទាំង84000ព្រះធម្មខណ្ឌសូមអរគុណមុនព្រះអង្គគង់សង្ឃឹកថែរក្សាមូលក្រឡំដូចជាវងព្រះអាទិត្យព្រះច័ន្ទពេញបូរមីសូមព្រះអង្គបញ្ចេញពន្លឺឆពាន់ទាំងស្រីរស្មី6ពណ៌ឲ្យបានភ្លឺភ្លេងដូចជាពេជ្រពុនរីសូមឈ្នះចិត្តទ្រឹស្យាថ្មិលនេរថៃកន្លងនៃទុកកន្លងនៃភ័យសូមប្រសិទ្ធរបស់ខ្ញុំព្រះករុណាមានពេលវេលាអសន្នអន្តរក៏សូមឲ្យបានរួចផុតពីដំណើរទុកអន្តរសូមជួបព្រះតែសុខប្រសាដូចដំណើរព្រះអង្គផងណាឱកាសខ្ញុំព្រះករុណាសូមអរគុណអង្គអក្សរមុនគុំគីថាលេខយន់នៅព្រះធម៌ព្រះថៃមេដកព្រះសូត្រព្រះវិន័យព្រះអភិធម្មព្រះធម៌វិបស្សនាកម្មដ្ឋានទាំង84000ព្រះធម្មខណ្ឌសូមអរគុណមុនព្រះអង្គគង់សង្ឃឹកថែរក្សាអមូលត្រឡងដូចជាវងព្រះអាទិត្យព្រះច័ន្ទពេញបូរមីសូមព្រះអង្គបញ្ចេញពន្លឺឆពាន់រាំងស្រីរស្មី6ពណ៌ឲ្យបានភ្លឺភ្លេងដូចជាពេជ្រពុនរីសូមឈ្នះចិត្តទ្រឹស្យាមើលនេរថៃកន្លងនៃទុកកន្លងនៃភ័យសូមឲ្យសិស្សរបស់ខ្ញុំបានជួយសិស្សរបស់ខ្ញុំបានល្អឲ្យបានរួចផុតពីដំណើរចាស់ទុក្ខរោគភ័យមានពេលវេលាអសន្នក្រក៏សូមឲ្យសិស្សរបស់ខ្ញុំជួយប្រកាសទៅនឹងសេចក្តីសុខសាន្តដោយដំណើរព្រះអង្គផងបាទនៅពេលនេះខ្ញុំលោកគ្រូបច្ចេកហរាកម្មាមត្តសុខឧត្តមក៏សូមសូត្រនិមន្តគិថាបាលីស្នេហ៍បាទមានបំណងចំពោះកូនសិស្សរបស់ខ្ញុំបាទដែលបានស្ដាប់នៅសំឡេងដែលខ្ញុំបានសូត្របាលីស្នេហ៍នេះពេលណាសូមឲ្យសិស្សរបស់ខ្ញុំលក់ដូរអ្វីៗបានសម្រេចដោយក្តីប្រាថ្នាមានន័យថាលក់ដូរដាច់ជាហូរហែចំពោះអស់លោកដែលកំពុងតែបម្រើការងារនៅតាមស្ថាប័ននានាដទៃទៀតក្តីទាំងក្នុងផ្នែករាជការនិងខាងផ្នែកក្រសួងឯកជនឬមួយក៏បងប្អូនដែលនៅកំពុងបម្រើការនៅ Beer Garden នៅពេលបានស្ដាប់ឮសំឡេងរបស់ខ្ញុំសូត្របាលីស្នេហ៍នេះពេលណាហាក់បីដូចជាអស់លោកកំពុងតែសូត្រចង់ដាក់នៅក្នុងចំណងដួងចិត្តរបស់អស់លោកអ្នកនាងសូមឲ្យបានសម្រេចដោយក្តីប្រាថ្នាសូមឲ្យសំឡេងរបស់អស់លោកទាំងបុរសនិងស្ត្រីពោពេញទៅដោយមន្តស្នេហ៍ជាចំណងតាក់ធ្ពុទាញដួងចិត្តរបស់អ្នកដែលបានស្ដាប់សំឡេងរបស់លោកពិតជាពីរោះលន្លង់លូចហើយនឹកគិតមកដល់អ្នកបាទប្រាថ្នាលក់ដូរអ្វីបានសម្រេចដោយក្តីប្រាថ្នាចង់ឲ្យដៃគូស្នេហានឹកមកដល់ខ្លួនគឺនឹងបានសម្រេចបាទប្រកាសជាគាត់នឹកដល់អស់លោកអ្នកជាជាមិនខាននៅពេលនេះសូមយើងស្ដាប់តាមការសូត្របាលីស្នេហ៍របស់ខ្ញុំដូចតទៅនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអូមេសេមហាសេទិគ្រូប្រាសេសូត្រព្រៃប្រមូលលីពុទ្ធខ្លួនឯងអើយអោយដូចជាមីសូមប្រសិទ្ធអញលៀបលើគុណរបស់ពុទ្ធគាត់កណាល្អបីដូចជាមីស្រីរបស់គាត់ពីរូបរំដំថ្ងៃរបស់សិស្សអញល្អបីដូចជាប្រាក់ព្រះរបស់សិស្សអញល្អបីដូចជាខាពេញបរមីសម្បល់របស់សិស្សអញល្អបីដូចជាខ្មុំពេញឆោមរំពេញទឹកសូមឲ្យអ្នកបានស្ដាប់បានស្គាល់បានឃើញនៅសិស្សរបស់អញពេលណាសូមឲ្យនឹករលឹកមកដល់សិស្សរបស់អញគ្រប់គ្នាអូមានសេមហាសេទៅគ្រូប្រាំងសេព្រេងក្រមូលលីធ្វើខ្លួនដល់សិស្សរបស់អញល្អបីដូចជាមីថ្ងៃរបស់សិស្សអញល្អបីដូចជាប្រាក់ព្រះរបស់សិស្សអញមុខរបស់សិស្សអញល្អបីដូចជាខែពេញបរមីសម្បល់សិស្សរបស់អញល្អបីដូចជាខ្មុំពេញឆោមរំពេញទឹកសូមឲ្យអ្នកទាំងអស់គ្នាបានឃើញបាននឹកបាននិយាយប្រស្រ័យទាក់ទងជាមួយសិស្សរបស់អញនឹករលឹកដល់សិស្សរបស់អញគ្រប់គ្នាអូមានសេមហាសេទៅគ្រូប្រាជ្ញសេព្រេងក្រមូលលីធ្វើខ្លួនសិស្សរបស់អញល្អបីដូចជាមីថ្ងៃរបស់អញសិស្សអញល្អបីដូចជាប្រាក់ព្រះរបស់សិស្សអញល្អបីដូចជាខែពេញបរមីសម្បល់សិស្សរបស់អញល្អបីដូចជាខ្មុំពេញឆោមរងពេញទឹកសូមឲ្យអ្នកបានស្គាល់សិស្សរបស់អញស្ដាប់សំឡេងសិស្សរបស់អញនិយាយសន្ទនាជាមួយសិស្សរបស់អញពេលបានឃើញសិស្សរបស់អញពេលណានឹករលឹកដល់សិស្សរបស់អញគ្រប់គ្នាអូមានសាខាអើយ
សិស្សរបស់អញទៅដល់ទីណាមិនដាច់នេះពីរបស់សិស្សអញកណ្ដាលនិយាយស្ដីប្រស័យទៅជាមួយមនុស្សរបស់ស្ដីសូមឲ្យគេចូលចិត្តសិស្សរបស់អញគ្រប់ទីឧមានសាខារបស់អញអើយសិស្សរបស់អញទៅត្រង់ទីណាមិនដាច់ទំនេរពីរបស់សិស្សអញនិយាយសូសិស្សជាមួយណាអ្នកស្ដីលូលោនឹងប្រស័យឲ្យចូលចិត្តសិស្សរបស់អញគ្រប់ទីឧមានសាខាអើយសិស្សរបស់អញទៅត្រង់ណាមិនដាច់ទំនេរពីដែលសិស្សរបស់អញនិយាយសូសិស្សមាត់របស់សិស្សអញស្ដីលូលោជូនប្រស័យឲ្យចូលចិត្តសិស្សរបស់អញគ្រប់ទីអូមានរីដូចព្រះពីរីដូចព្រះទឹកសូមឲ្យសិស្សរបស់អញមានពលឺខ្លាប្រចាំចំនួនពលឺពុទ្ធនារីនៅពេលនេះផងដែរខ្ញុំលោកគ្រូបច្ចេកហារាកម្មាមន្ទិបសូមសូត្រនិមន្តស្នេហ៍សារការលិនថោងជួយដល់សិស្សរបស់ខ្ញុំព្រមទាំងអស់លោកដែលបានកំពុងតែស្ដាប់នៅនីតិដែលខ្ញុំត្រូវបានសូត្រនិមន្តគិថាស្នេហ៍រំជួលចិត្តជូនដល់សិស្សរបស់ខ្ញុំដែលមានបំណងពងប្រាថ្នាដោយវិធីណាមួយសូមឲ្យបានសម្រេចដោយក្តីប្រាថ្នាទើបជ័យស្រីស្លាមជួលចិត្តបើអ្នកណាថយចេញឆាប់បេះការស្រលឹកបេះការវងក្រែងបេះលូលលេតាមចិត្តចំណងស្រណោះកលឺដានឆ្នាំស្រីខ្មែរទាំង5នាំនាងចេញលេងកលន់ក្រឹតឆ្លងឡាកក្រែងនាំនាងចេញលេងដល់ពីអញហៅឲ្យនាងមកបម្រើសិស្សរបស់អញហៅឲ្យនាងហៅថានាងនឹងក្រុមឲ្យនាងនឹងជួនឲ្យនាងមានចិត្តអាណិតស្រឡាញ់នឹងគិតរបស់សិស្សអញគ្រប់នេះសអើយស្រីសថ្ងៃនេះនេះពោសស្ដីនឹងលូដៃជើងពោកោដៃស្នាមជ្រុំសក់សំនាងរលឹកមកដល់សិស្សរបស់អញទេបើនាងរលឹកដល់សិស្សអញសូមនាងគុំនៅគុណទៅស្រះហូរមកខ្លាចពេកឲ្យនាងនោះលេងជាមួយនឹងសិស្សរបស់អញគ្រប់គ្នាទើបជើងស្រីស្លាមជួលចិត្តបើនាងថយចេញមកឆាប់បេះការស្រលឹកបេះការងងក្រែបេះលូលលេដល់ចិត្តចំណងស្រណោះកលឬដានឆ្នាំស្រីខ្មែរទាំង5នាំនាងចេញលេងកលក្រឹតឆ្លងណាកក្រែនាំនាងចេញលេងដល់ពីអញហៅនឹងព្រេងអញហៅឲ្យនឹងក្រមួនឲ្យនាងនឹងជួយសិស្សរបស់អញសូមបានសម្រេចគ្រប់ក្តីប្រាថ្នាសូមសិស្សរបស់អញដែលធ្វើដំណើរទៅទីណាឲ្យគេចូលចិត្តអាណិតស្រឡាញ់សិស្សអញគ្រប់គ្នាសអើយស្រីសថ្ងៃនេះលីបពោសស្ដីនឹងលូដៃជួយពោកោដៃស្នាមជ្រុំសក់សំនាងរលឹកមកដល់សិស្សរបស់អញទេបើនាងរលឹកសិស្សរបស់អញសូមនាងគុំនៅគុណទៅស្រះហូរមកខ្លាចពេកឲ្យនាងនោះលេងជាមួយនឹងសិស្សរបស់អញគ្រប់គ្នាបាទនៅពេលនេះខ្ញុំលោកគ្រូបច្ចេកហារាកម្មាមន្ទិបសូមជូននូវគិថាមហានិយមមួយដែលសំដៅទៅលើអស់លោកដែលបងប្រាថ្នាអ្វីបានសម្រេចដោយក្តីប្រាថ្នាគ្រប់គ្នាជាសិស្សរបស់ខ្ញុំឬមួយក៏អស់លោកទើបតែចូលមកក្នុងកម្មវិធីរបស់ខ្ញុំសូមឲ្យបានសម្រេចដោយក្តីប្រាថ្នាទៅតាមការដែលអស់លោកស្ដាប់ហើយយកទៅប្រើទៅតាមបំចំណងចំណូលចិត្តក្នុងផ្លូវសុចរិតនិយមអ្នកមេត្តាមោករណាពុទ្ធប្រណីទីរីកអមឆ្លាតសពប្រសិទ្ធិមានបេជាអ្នកមេត្តាមោករណាពុទ្ធប្រណីទីរីកអមឆ្លាតសពប្រសិទ្ធិមានបេជាអ្នកមេត្តាមោករណាពុទ្ធប្រណីទីរីកអមឆ្លាតសពប្រសិទ្ធិមានបេជាបាទគីថានេះគឺខ្ញុំសូត្រឲ្យអស់លោកនាងកញ្ញាបាទនៅពេលដែលស្ដាប់សំឡេងរបស់ខ្ញុំសូមមេត្តាបើកខ្លងម្សៅទឹកឬមួយក៏ទឹកក្រអូបប្រេងទឹកអប់លាបលើផ្ទៃមុខឬមួយក៏សារពាង្គកាយរបស់អស់លោកអ្នកនាងកញ្ញានេះគឺជាមុនស្នេហ៍សារការលិនថោងគីថាមហានិយមមានស្នេហ៍ដល់ចំណុចកំពូលអ្នកដែលបានជួបអស់លោកហើយពិតប្រកបជាចាប់អារម្មណ៍ស្ដាប់នៅសម្ដីដ៏មានខ្លឹមសារចង់ជួបចង់និយាយប្រស្រ័យតាក់ទងគ្រប់អ្វីមួយដែលអស់លោកអ្នកប្រាថ្នាចង់បានបាទនៅពេលនេះខ្ញុំលោកគ្រូវិជ័យហារាកម្មាមន្ទិបក៏ដល់ឱកាសដែលត្រូវជម្រាបលាអស់លោកនាងកញ្ញាបាទសន្យាជួបគ្នានៅពេលក្រោយមុននឹងជម្រាបលាក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលជូនដល់សម្ដេចទ្រង់អ្នកអង្គម្ចាស់អស់លោកគ្រប់សតវណ្ណៈទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទកុំភ្លេចរាល់ពេលទំនេរសូមអញ្ជើញអស់លោកអ្នកបាទអញ្ជើញចូលមកស្ដាប់នៅនីតិរបស់ខ្ញុំលោកគ្រូវិជ័យហារាកម្មាមន្ទិបតាមរយៈនីតិទូទាជោគជាតារិស័យឆ្នាំទាំង12អស់លោកនឹងទទួលបាននៅចំណេះដឹងប្លែកព្រមទាំងបានទទួលនៅការស្រោចទឹករំដោះគ្រោះលើករិស័យនិងមុនគាថាមហាស្នេហ៍សារការលិនថោងដែលអាចសម្រេចបំណងរបស់អស់លោកអ្នកបានបាទកុំភ្លេច
នៅពេលដែលអស់លោកអ្នកជាអាជីវករពាណិជ្ជករត្រូវតែចាក់សម្លេងរបស់ខ្ញុំឲ្យបានច្រើននោះអស់លោកអ្នកប្រកាសជាលក់ដាច់ជាក់ជាមិនខានខុសពីប្រក្រតីកុំភ្លេចនេះគឺជាបំណងល្អរបស់ខ្ញុំលោកគ្រូពិជ័យហរាកម្មាមន្ទិបសុកឧត្តមបាទនៅក្នុងនោះផងដែរប្រសិនបើអស់លោកនាងកញ្ញាចង់ឲ្យសម្លេងរបស់អស់លោកមានមុនស្នេហ៍លន្លង់លួចសារការលិនថោងសូមឲ្យចាក់សម្លេងរបស់ខ្ញុំបាទប្រកាសជាយើងលក់ដូរនិយាយស្ដីទៅគឺគេចាប់អារម្មណ៍ជាមួយអស់លោកអ្នកជាក់ជាមិនខានក្នុងនោះផងដែរប្រសិនបើអស់លោកអ្នកមានចម្ងល់ឆ្ងល់ដោយប្រការណាមួយចង់ឲ្យខ្ញុំលោកគ្រូពិជ័យហរាកម្មាមន្ទិបសុកឧត្តមទូទាយជោគជតារិស័យជូនដល់អស់លោកនាងកញ្ញាឬមួយក៏មានបំណងអ្វីខ្វល់ខ្វាយដោយប្រការណាមួយនៅក្នុងដំណើរជីវិតរបស់អស់លោកនាងកញ្ញាពុំសមប្រកបបាទកុំភ្លេចលើកទូរស័ព្ទភ្ជាប់ Telegram តាមរយៈលេខ012 645118មួយខ្សែទៀត097 7762 844បាទខ្ញុំលោកគ្រូពិជ័យហរាកម្មាមន្ទិបសន្យាគឺជាកលយានមិត្តជាទីប្រឹក្សាបាទជាគ្រូរបស់អស់លោកអ្នកនិងមិនឲ្យអស់លោកអ្នកខកបំណងឡើយនៅពេលនេះខ្ញុំលោកគ្រូពិជ័យហរាកម្មាមន្ទិបសុខឧត្តមសូមជម្រាបលាសូមអរគុណ